OK សួស្តីអ្នកទាំងអស់គ្នា។ខ្ញុំលើកយកលំហាត់ limit មួយដែលវារៀង tricky ដែររៀងល្បិចដែរតោះតែយើងដឹងរូបមន្តហើយលំហាត់នេះយើងត្រូវគុណនឹងកន្សោមបំពេញបាទហើយតើយើងដឹងរូបមន្តណាកន្សោមដែលយើងត្រូវគុណនឹងកន្សោមប្រមាណបានយើងអាចគណនាវាចេញព្រោះវាបាទតលតែរឹសទី n នេះ។អញ្ចឹងយើងមើលទាំងអស់គ្នាខ្ញុំគុណនឹងកន្សោមពេញសោមពេញរបស់វានឹងមិនណាឥឡូវ limit ហ្នឹងគឺវាមានរាងបើវា0លើ0នេះបាទកលេចមើលផ្លែតគឺដឹងហើយថាយើងជាលួសតាតម្លៃ x ស្មើ0ទៅឃើញរាងរបស់វាបាទមិនបាច់បង្ហាញអីវែងឆ្ងាយបាទគាត់ថាសំខាន់ជាងគេគឺយើងដឹងវិធីដោះស្រាយឥឡូវយើងមាន limit របស់យើង x ខិតទៅ0អញ្ចឹងយើងត្រូវគុណនឹងអន្សំពេញដើម្បីបំបត្តិបាទឫសនៃភាគយកហ្នឹងអញ្ចឹងយើងគុណមកអ្នកនរគ្នាទទួលបានយ៉ាងម៉េចណាអានេះគឺ1បូកឲ្យ x ចេះមកដក1ហ្នឹងហើយអញ្ចឹងយើងចង់ឲ្យវាលើកជាស្វ័យគុណ n អញ្ចឹងអញ្ចឹងតតែយើងគុណនឹងអន្សំពេញមួយដែលវាជាប់ឫសទី n ដូចគ្នាហើយ1បូកឲ្យ x ហើយនឹងស្វ័យគុណ n ដក1ណាបាទហើយបូកជាមួយនឹងឫសទី n នៃ1បូក x ដូចគ្នាអានេះខ្ញុំដាក់ n ដក2អាហ្នឹងវាចុះចុះរហូត OK ហ្នឹងហើយហើយបូករហូតដល់ចុងក្រោយគឺ1ជាអាហ្នឹងយើងគុណភាគយកប៉ុណ្ណឹងអាខាងក្រោមរបស់យើងក៏គុណប៉ុណ្ណឹងដូចគ្នាបាទអញ្ចឹង x បូកអានេះចឹងដូចគ្នាមកអានេះគឺ n ដក1ណា OK បូកជាមួយនឹងអានេះគឺស្វ័យគុណ n ដក2 OK ចុចចុចរហូតដល់1យ៉ាងដូចគ្នាភាគបែងគុណប៉ុណ្ណឹងដូចគ្នាណាឥឡូវនេះគឺយើងដាក់គុណចេះអញ្ចឹងមានអីពិបាកទេអាភាគយករបស់យើងវាចូលរូបមន្តហើយគឺ a ស្វ័យគុណ n ដក b ស្វ័យគុណ n អញ្ចឹងយើងទទួលបានចេះអានេះគឺស្វ័យគុណ n ហើយដកឲ្យ1ស្វ័យគុណ n អាក្រោមនេះគឺយើងទុកនឹងដែលទេហ្នឹងហើយ n ដក1អញ្ចឹងណាអានេះឫសទី n អញ្ចឹងដូចគ្នា n ដក2បូកនឹង1 OK ឥឡូវយើងមើលភាគយករបស់យើង គឺយើងអាចសម្រួលគ្នាទៅគឺឃើញអានេះគឺ1បូក x ដកឲ្យ1ជាហ្នឹងហើយហើយអាក្រោមនេះគឺប៉ុណ្ណឹងដដែលទេហ្នឹងហើយ n ដក1បូកឲ្យអានេះគឺ n ដក2អញ្ចឹងមកបាទបូកឲ្យ1ចឹងមកឥឡូវអ្នកនរគ្នាសម្រួលនេះ1ដក1អស់ហើយអញ្ចឹង x សម្រួលមក x នេះអញ្ចឹងអាហ្នឹងគឺ limit របស់យើង គឺនៅសល់តែ x ខិតទៅ0នៃភាគយកគឺ1ហើយនេះគឺ1បូកឲ្យ x ស្វ័យគុណ n ដក1បូកឲ្យអានេះគឺ1បូកឲ្យ x ដែរស្វ័យគុណ n ដក2ហើយបូកចុចចុចបូកដល់1ហ្នឹងឥឡូវយើងចាប់ដើមចំនួនតម្លៃ x ស្មើ0នឹងចូលទៅក្នុងកន្សោមនេះអញ្ចឹងយើងទទួលបានអីគេ1លើតាមពិតអានេះចំនួនទៅគឺកន្លែងនេះ0អានេះក៏0ដែរនេះ0រហូតអញ្ចឹងមានថា1ជាប់ឫសទី n ហ្នឹងគឺចេញមកគឺ1ដែរទេអញ្ចឹងយើងសរុបមកគឺថាបាន1ហ្នឹងបូកចំនួនប្រមាណដងអ្នកទាំងអស់គ្នាឃើញថាអានេះគឺវា n ដក1រហូតដល់ស្វ័យគុណនេះអានេះគឺវាអញ្ចឹងយើងមើលតួនឹងវាមានចំនួនប្រមាណតួណាបាទអាហ្នឹងគឺយើងមាន n ដក1ចុះមក n ដក2 n ដក3រហូតហើយដល់ពេលអានេះគឺវាឡើងរហូតដល់ n ដក1វិញនេះហ្នឹងហើយអញ្ចឹងសំខាន់តែអ្នកនរគ្នាធ្វើម៉េចមិនដឹងថាចំនួនតួវាមានប្រមាណនេះហ្នឹងតើតែយើងចេះសង្កេតមើលចំនួនតួកន្លែងហ្នឹងបានយើងអាចដឹងថាមួយហ្នឹងចំនួនប៉ុន្មានដងអញ្ចឹងបើគិតទៅវាបាទចំនួន n ដងណាហ្នឹងហើយ OK អញ្ចឹងយើងទទួលបាន1បូកចូលគ្នាចំនួន n ដងវាបានទៅជា1គុណនឹង n យ៉ាងហ្នឹងហើយប្រៀបបីដូចជាយើងយក2បូក2បូក2 បូក2ចំនួន4ដងអញ្ចឹងយើងបានថា2គុណនឹង4អញ្ចឹងមកបាទចំនួនតួរបស់វាយើងយកលេខគុណចំនួនតួឃើញចម្លើយហើយបាទហើយនេះដូចគ្នាណាហ្នឹងហើយអញ្ចឹងយើងទទួលបានចម្លើយរបស់វាគឺស្មើ1លើ n ជាចម្លើយរបស់ limit ហ្នឹង OK ហ្នឹងហើយឥឡូវយើងបញ្ចប់លំហាត់យើងត្រឹមប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតស្មើនឹង1លើ n OK ហ្នឹងហើយឥឡូវយើងបញ្ចប់លំហាត់យើងត្រឹមប៉ុណ្ណឹងហើយ bye.